ទី1ជាប់វាអាផ្សេងអត់ធ្លាក់ហូតតែមួយពីរជាប់មកទីនោះនេះមួយហើយនេះរត់ទៅកាតាំងខ្សែតាំងខ្សែរឹងមួយគូលើវាយនេះមិនស្អាតទេអត់ខ្លាំងឡើយអូទី1អែមបានតែប៉ុណ្្នឹងហើយបងប្អូនហើយ2 4 6 8 10ទាំងជាប់លុបវ៉ៃលីងវិញ